ប <Net -hertz> ាទយើងចាប់តាមដំឡើងពពកជាមួយនឹងព័ត៌មានកីឡាក្នុងស្រុកបាទគឺនាយឧត្តមសេនីយ៍បាខឹមមុនសុងដែលលោកជារដ្ឋលេខាធិការក្រសួងកម្មវិទ្យានិងប្រធានក្រុមពិគ្រោះកីឡាកងយុទ្ធពលខេមរៈភូមិន្ទបានជំរុញការអភិវឌ្ឍធនធានបន្តវែងនៅក្នុងជួរកីឡារបស់កងទ័ពបាទគឺកងយុទ្ធពលខេមរៈភូមិន្ទតែម្ដង បាទ edom ni edom sanay khm bun song rot mun rot lekhatikar achasrai ba rot lekhatikar krosuang ka bichiet ning che prathean krom praksar kila kong yutthapol kamra phu men ban chomruinj oy mochamondol kila kong yutthapol kamra phu men trou yok chat tuk dak banthaem knong ka aphivot neu thon thien kila ko kila karani wai kmeing dambei bonta wen ning chou ruom ka prakut neanea teang thana chet ning antra chet dambei leuk mokmot visai kila kong toap kampuchea ពិសេសចូលរួមដំណើមកិត្តិយសជួនជាតិដោយដែលកីឡាករកីឡាករនេះកីឡាករយុទ្ធពលកាមរៈភូមិមົນធ្វើបានកន្លងមកកម្មវិធីបញ្ជាក់នេះគឺបានធ្វើឡើងនៅក្នុងកម្មវិធីបូកសរុបលទ្ធផលការងារកីឡាករយុទ្ធពលកាមរៈភូមិមົນឆ្នាំ2021និងលើកទឹកដៅការងារឆ្នាំ2022នៅវិមានមត្តភាពនៃទីស្តីការគណៈរដ្ឋមន្ត្រីក្រោមអធិបតីភាពបា អៃដាំនាយអៃដាំស្នេហ៍គឹមមិនសុងហើយបាអៃដាំបានធ្វើការវិតម្លៃគុពស់ចំពោះសមិទ្ធផលដែលកីឡាករកីឡាកានីកីឡាកងយុទ្ធពលខេមរៈភូមិន្ទសម្រាប់បានក្នុងឆ្នាំ2021ពិសេសការដណ្ដើមបានមេដាយមាសពិភពលោករបស់បាវីរៈកីឡាកានីអុកស្រីមុំលើប្រភេទកីឡាបេតុងកាពីបេថ្មីថ្មីនេះតែដើម្បីជំរុញការអភិវឌ្ឍវិស័យកីឡាកងយុទ្ធពលខេមរៈភូមិន្ទឲ្យកាន់តែរីកចម្រើន ឯកឧត្តមរដ្ឋលេខាធិការបានផ្ដល់នូវគោលការណ៍ណែនាំសំខាន់ៗមួយចំនួនពិសេសការពង្រឹងសមត្ថភាពនីតិហ៊ានទទួលបន្ទុកជំនាញដោយត្រូវធ្វើការអភិវឌ្ឍបឋនធានកីឡាករកីឡាករនីយវ័យក្មេងសម្រាប់បន្ទរវិញព្រោះការងារអនាគតនឹងជាគន្លឹះដ៏សំខាន់ក្នុងការបង្កើនប្រសិទ្ធភាពការងារធានាបាននូវភាពជោគជ័យនិងនិរន្តរភាពក្នុងវិស័យកីឡាសម្រាប់ត្រៀមចូលរួមការប្រកួតដណ្ដើមពីរវាងនានាទាំងកម្រិតជាតិនិងអន្តរជាតិបន្ទ ਾਈ មលើនេះគឺនៅអាទ អគ្គស្នាយបណ្ឌិតប្រធានគណៈកម្មាធិការជាតិកីឡាខេមសុកដដាលបានជំរុញការបណិមណាលវឹកហាត់កីឡាករកីឡាការិនីនិងគ្រូបង្វឹកដើម្បីបង្កើនសមត្ថភាពបាគុណផលនិងប្រសិទ្ធភាពការងារសម្រាប់រួមចំណែកក្នុងជាមួយរាជរដ្ឋាភិបាលក្នុងដំណើរឆ្ពោះទៅស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ហើយដើម្បីសម្ racht នូវភារកិច្ចនេះមជ្ឈមណ្ឌលកីឡាកងយុទ្ធពលខេមរៈភូមិន្ទត្រូវសិក្សានិងវិំដលាយឲ្យបានច្បាស់លាស់ទីមួយប្រភេទប្រភេទកីឡានិងវិញ្ញាសា ទី2កម្មភាពទីលានវឹកហាត់និងទី3គូបងវឹកនិងមន្ត្រីបច្ចេកទេសត្រូវប្រកបដោយប្រសិទ្ធភាពហើយក៏ត្រូវមានប្រសិទ្ធផលផងដែរបាទនេះគឺជាការបើកឡើងក៏ដូចជាការជំរុញដាស់តឿនរបស់បាទនាយដំស្នីបាទឃឹមមុនសុងដែលលោកជាប្រធានបាទក្រមពិក្សាកីឡាកងយុទ្ធពលខេមរៈភូមិន្ទបាទយើងឃើញហើយថាក្រសួងកាពារជាតិបាទមិនមែនមានតែកង បាទកំឡុងតែការពីដែនដីបរណភិបដែនដីតែប៉ុណ្ណោះទេតែក្នុងវិស័យកិ ਲਾ យើងឃើញថាមានការផុសផលបាទមានសកម្មភាពជាច្រើនចេះស្ដែងបាទនៅក្នុងរូបភាពដែលប្រិញ្ញមិត្តកម្ពុជាទស្សនានេះបាទគឺវិរៈកិលាការនីអុកស្រីមុំដែលបានដណ្ដើមបានមេដៃមាសពិភពលោកយើងឃើញថាក្រសួងកាពីជាតិមានប្រភេទកិលាច្រើនមែនតើបងប្អូនបានស្គាល់ហើយដូចជាក្រមបាទ សមាគមកីឡាបាទាត់កងយុទ្ធពលខេមរៈភូមិន្ទដូចជាការពិភពថ្មីថ្មីនេះយើងឃើញថាមានការចូលរួមប្រកួតប្រចាំនៅក្នុងការប្រកួតជើងឯកជាតិកីឡាវាយកូនបាល់ក៏ក្រមកីឡាកររបស់ក្រសួងការវិជាតិតាមានមេដៃមាសការប្រកួតកីឡាវូវៀតណាមក៏ក្រសួងការវិជាតិតួបានមេដៃមាសតែអញ្ចឹងមានការ អឺពង្រឹងសមត្ថភាពបន្តតាមទៀតមានការជំរុញបន្តតាមទៀតបើទោះជាកឡោកមកយើងឃើញថាទទួលបានសិទ្ធិផលបានគុណភាពដល់គូឲ្យកាល់សាសាមួយហើយបន្តែយ៉ាងណាក៏ដោយអៃដាមបាទនីដាមស្នីបាទឃីមសុងនៅតែជំរុញបន្តតាមទៀតពិសេសគឺការសម្លឹងទៅមុខរកកីឡាករកីឡាករនីវ័យក្មេងដើម្បីបាទដណ្ដើមយកមេដៃជួនជាតិក្នុងព្រឹត្តិការកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ខាងមុខដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះផងដែរ